យកចង់យកអីយកមិនយកមកមិនយកអីទេអញ្ចឹងអញ្ចឹងអីទេអញ្ចឹងអីទេញ៉ាំមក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 កាន់សាធុសាធុអឺគេថាទៅគេសិរីអូឈូឈាឈូឈាឈូញ៉ាំដាក់ខែដាក់ខែទៅមកហើយ下下接下不要等下谢谢